សូមស្វាគមន៍សាជាថ្មីម្ដងទៀតសម្រាប់ការចូលមកទស្សនាវីដេអូរបស់ខ្មែររាយធីងនៅក្នុងថ្ងៃនេះលោកគ្រូសូមនាំអារម្មណ៍អ្នកសិក្សាយើងងាកមកមើលការសិក្សានៅវិញ្ញាសាប្រវត្តិវិទ្យាជាបន្តទៅទៀតដែលវិញ្ញាសាទាំងអស់នេះយើងអាចយកទៅប្រឡងថ្នាក់ទី 9 ឬក៏ឌីប្លូមនឹងហើយនឹងអាចប្រឡងបាក់ឌុបផងដែរជាពិសេសគឺយើងនឹងអស់គ្នានឹងបានកំណត់ខ្លះៗសម្រាប់យកទៅសរសេរនៅក្នុងតែងសេចក្តីទៀតផង ពីប្រទេសតៃសិកដៃក៏វាពាក់ព័ន្ធជាមួយនឹងប្រវត្តិវិទ្យាហើយនឹងប្រវត្តិសាស្ត្រនេះដែរនៅក្នុងថ្ងៃនេះលោកគ្រូមានសំណួរចំនួន5យើងមើលពីលេខ31ដល់33ហើយសំណួរទាំងអស់នេះឃើញថាជាសំណួរទាក់ទងជាមួយនឹងប្រទេសខ្មែរយើងសុទ្ធតែម្ដងហើយតាមលោកគ្រូសង្កេតមើលទៅក៏ជាសំណួរដែលធ្លាប់ចេញនៅក្នុងការប្រឡងផងដែរយើងមើលទី31តើមូលហេតុអ្វីបានជាកងតបអាកាសរបស់អាមេរិកបានទម្លាក់គ្រាប់បែក បេហាសពីយ៉ាងខ្លាំងមកលើប្រទេសកម្ពុជាហើយចាប់ពីពេលណាទី32តើប្រហារជាណាចក្រកម្ពុជាបានខ្លាយជាសាធារណរដ្ឋខ្មែរនៅថ្ងៃខែឆ្នាំណាហើយរស់រៀនបានដោយសារអ្វីទី33តើលោកលន់នល់បានផ្ញើសារលិខិតទៅលោកប្រធានាធិបតីនិចសុនក្នុងគោលបំណងអ្វី34មុនថ្ងៃរំដោះ15មេសា1975 ក្រុមខ្មែរក្រហមធ្វើដូចម្តេចខ្លះសរុបសំណួរបាត់ហើយទី38តើក្រុមខ្មែរក្រហមបានចូលមកកាន់កាប់ទីក្រុងភ្នំពេញនៅថ្ងៃណាខែណាឆ្នាំណានៅវេលាម៉ោងប៉ុន្មានហើយរៀបចំពិធីបុណ្យអ្វីនៅកម្ពុជាអធិស្ឋានផងមានបញ្ហាខុសទៅលើអក្ខរាវិរុទ្ធខ្លះផងដែរឥឡូវនេះដើម្បីឲ្យដឹងចម្លើយយើងចាប់ផ្ដើមទៅសិក្សាទាំងអស់គ្នាតែម្ដង ឥឡូវនេះយើងបានមកដល់ហើយយើងមើលសំណួរទី31តើហេតុអ្វីបានជាកងតបអាកាសរបស់អាមេរិកបានទម្លាក់គ្រាប់បែក B-52 យ៉ាងខ្លាំងមកលើកម្ពុជាហើយទម្លាក់ចាប់ពីពេលណាយើងមើលចម្លើយបានជាកងតបអាកាសរបស់អាមេរិកបានទម្លាក់គ្រាប់បែក B-52 យ៉ាងខ្លាំងមកលើប្រទេសកម្ពុជាគឺដោយសារតែសហរដ្ឋអាមេរិកខ្លាចប្រទេសវៀតណាមខាងត្បូងដែលអាចឲ្យកងតបអាមេរិក មិនអាចដកខ្លួនពីវៀតណាមបានការទម្លាក់គ្រាប់បែកនេះបានចាប់ផ្ដើមពីថ្ងៃទី6ខែកុម្ភៈដល់ថ្ងៃទី15ខែសីហាឆ្នាំ1976អញ្ចឹងបើសិនជាទៅតាមការដឹងមេនីថាអាមេរិកគឺគាត់ទម្លាក់គ្រាប់បែកនឹងទៅលើវៀតណាមដែលទៅតាមផ្ទៃរឿងនឹងប្រហែលជាកងតបវៀតណាមនឹងបានចូលមកប្រទេសកម្ពុជាខ្លះដើម្បីតាំងមូលដ្ឋានតបអីជាដើមដូច្នេះ អាមេរិកក៏ទម្លាក់គ្រាប់បែកទៅក៏ប៉ុន្តែមើលទៅនឹងចំខ្មែររបស់យើងច្រើនជាងហើយយើងចាំទៅគឺនៅឆ្នាំ1973ហើយត្រង់ចំណុចនេះបើសិនជាបងប្អូនអ្នកសិក្សាដឹងច្បាស់លាស់ជួយសរសេរពាក្យពេចន៍បន្ថែមនៅខាងក្រោមនឹងផងដើម្បីឲ្យបងប្អូនអ្នកសិក្សាកាន់តែមានគំនិតច្រើនឡើងយើងមើលសំណួរបន្តទៀតគឺសំណួរទី32តើព្រះរាជាណាចក្រកម្ពុជាបានក្លាយជាសាធារណរដ្ឋខ្មែរនៅថ្ងៃណាខែណាឆ្នាំណា ហើយរស់រៀនដោយសារអ្វីយើងមើលចម្លើយព្រះរាជាណាចក្រកម្ពុជាបានក្លាយជាសាធារណរដ្ឋខ្មែរនៅថ្ងៃ9ខែតុលាឆ្នាំ1976ហើយរស់រៀនដោយសារតែជំនួយយោធាពីសហរដ្ឋអាមេរិករបបសាធារណរដ្ឋខ្មែរនេះគឺគ្រប់គ្រងដោយលោកសេនាប្រមុខលន់នល់ហើយបានក្លាយទៅជារបបសាធារណរដ្ឋខ្មែរនោះគឺនៅថ្ងៃ9ខែតុលាឆ្នាំ1970 ឥឡូវនេះយើងចាប់ផ្ដើមមើលសំណួរហើយនឹងចម្លើយទី31តើលោកលន់នល់បានផ្ញើសារលិខិតទៅលោកប្រធានាធិបតីនិចសុនក្នុងគោលបំណងអ្វីប្រធានាធិបតីនិចសុននឹងគឺជាប្រធានាធិបតីរបស់អាមេរិកនៅក្នុងឆ្នាំនោះផងដែរយើងមើលចម្លើយលោកលន់នល់បានផ្ញើសារលិខិតទៅលោកប្រធានាធិបតីនិចសុនក្នុងគោលបំណងសុំជំនួយបន្ថែមដើម្បីឲ្យរបបសាធារណរដ្ឋខ្មែរអាចរស់បានបន្តទៅទៀត មេនីថាដោយសារតែមានបញ្ហាចុកខ្សោយជាពិសេសលើផ្នែកយោធាអញ្ចឹងហើយបានលោកលន់នល់បានផ្ញើសារលិខិតទៅលោកប្រធានាធិបតីនិចសុនដើម្បីសុំជំនួយបន្ថែមប៉ុន្តែទៅតាមប្រវត្តិសាស្ត្រក្រោយមកគឺទៅអត់រួចទេមេនីថាជួយអត់បានអញ្ចឹងហើយបានចូលមកដល់សំណួរទី32នេះគឺដែរមុនថ្ងៃរំដោះដល់17មេសាឆ្នាំ1976ក្រុមខ្មែរក្រហមបានធ្វើដូចម្តេចខ្លះ អញ្ចឹងជិត15នេះគឺជាពេលវេលាដែលខ្មែរក្រហមចាប់ផ្ដើមផ្ដោះប្ដូរចាប់ផ្ដើមផ្ដោររបបមួយទៀតហើយ
chẳng xùm nô ni kì xù thà môn thang ngay đọng bà mê xà chẳng nằm chật sập rạm nâng ta khám ai có hóm bán thơ đội mệnh đạch khá là à lời dương mơ sạc kà mà phép bọc khám ai có hóm đạm mến nơi cụp chỗ là họ tam phá tức một căn krong phân hồng pinh đạm bây cắt bắt đách cả đặc chuẩn chuẩn ổng có nâng cọp đồng xíu bì xùm nạ xe hát ám rịch cứ thà cắt phá bọc bọn kệ mà nè cúng cụp chỗ là họ tổng ổ đạm bây kìm ai kệ đặc ả vốt hơi nâng sự biên xe xây một căn phân hồng pinh cả bắt đầu tiết rất bẩn tăng hai lòng bọt tì krong phân hồng pinh đại khăn ông bên nốt mên chuẩn phía sắc bàn ruột nơi krong phân hồng pinh bàn can lãng bảo mạng bì liền nè chẳng khuyên thà nợp bê đại quạt bắt đạch phơi kệ mà nè cùng hai bộ khmai của hôm bán lòng bọt tì krong phân hồng pinh tại mặt đòn nếu cứ chia vị thị xa đại krong khmai của hôm cọt nè từ lỡ rộ bọp krong phân hồng pinh nê ra mãi nô ai lỡ dân từ mơ dùm nô tì xàm sập rằm ta không ai gọi hôm bàn cho căn cặp tì krong phân hồng pinh nơi khai nà chân nằm ná nơi vì liền mong phần mán hai riêng trong vị thị bọn ở vầy khá nơi Campuchia chứng khuyên tha sức ta chi dùm nụ bất tài mặt đón bọn bộ nệ sạc xã ở lớp mơ chùm lõi chạm bàn bàn ná vô bần nâng krong không ai gọi hôm bàn cho một căn cặp tì krong phân hồng pinh nơi thang ngay tì đọc phạm pi mê xa chân nằm mùi bọn phạm buồn đối chất sập rám nơi mong phạm buồn nâng xám sập nệ tí hai riêng trong vị thị cho chân nằm khmai nơi Campuchia dân khởi thật đọc bà mê xa, chân mùi bọn bàm buồn rối, chật sập bàm. Chẳng, ôi thật khai mê xa, tạm bất khai mê xa ní, bà thầy cầm bùi chìa dân, chẳng là châu chân nâng ai. Sau bây tầm đó là lớn nâng, cầm lòng ai đọc buồn, đọc bây, đọc bùi mùi ấy nâng. Khởi thật châu chân nâng rồi, tự tạm bê về lía, rồi bọt chân nâng mùi mùi chết đàn. Hồi nãy kể bàn châu rong nông pinh hái, có riếp trong vị thị bốn, châu chân nâng nữ, cầm bùi chìa tại mặt đòn. Anh ấy sẽ bài anh tịnh sần chẳng á, sẽ bài anh tịnh sần. Chẳng khởi thật mày riêng được nông thằng anh đi nhưng miền chùm nôn pram xùm nú cứ xùm nú tì xàm xùm mũi đó tì xàm xùm pram chẳng sẽ không thà bọn bộ nè sạc xa nâng ai được thủ bàn chùm đạch đăng khá hàm phí video mới nè hãy complex bởi xanh chìm miền mà tệp xem xe xùm sạc xe đã nơi kháng kéo video này chồng chìa trong kéo xùm ọp ra con nâng ọ con xùm rạp ca tạm đàn tổ xa ná chụp khá nê nơi video kéo chìa bàn tỏ tiền.